បងប្រុសលីនទីបំផុតបានតាក់ទងមកខ្ញុំហើយនៅទីនេះអ្នកគឺជាអ្នកសង្គ្រោះជីវិតមានស្តុកនៅក្នុងដៃលើនេះទេដោយមិនគិតពីគុណភាពឬបរិមាណខ្ញុំនឹងផ្ដល់វាខ្ញុំនឹងយកវាប្រាប់តម្លៃរបស់បារម្ភអីលោកឆេនខ្ញុំមានទំនិញហើយវាល្អបំផុតដែលអ្នកអាចស្រមៃបានទំនិញមិនមែនជាបញ្ហាតម្លៃទេបន្ទាប់ពីនិយាយគ្នាបាន1 ម៉ោងខ្ញុំក៏ត្រៀមខ្លួនចុះទៅជាន់ក្រោមនៅសន្តាគាររបស់អ្នកនោះជាការផ្ទុកត្រជាក់ធំបំផុតមែនទេខ្ញុំមកថាគឺលីនសិនចៅហ្វាយលីនការមានទំនិញគឺជារឿងល្អបំផុតទំនិញលំដាប់កម្ពុជាពិតជាត្រូវបាននេសាទពីព្រៃមែនបន្លាខ្មៅសមុទ្រជ្រៅមើលបន្លាដ៏ក្រាស់ទាំងនេះតង់ស៊ីទេនិងភាពរឹងហើយនេះភាពធន់នៃការស្ទុះងើបឡើងវិញគឺល្អជាងភាពធន់របស់គ្រួសារចឹងអ្នកដែលបានផ្ញើមកមុននេះគឺល្អហើយលោកលីនបងប្រុសសូមប្រាប់តម្លៃផងយើងទាំងអស់គ្នាដឹងហើយតើស្ថានភាពទីផ្សារបច្ចុប្បន្នយ៉ាងម៉េចដែរយើងទទួលស្គាល់អ្នកលក់តែម្នាក់គត់នៅលើវេទិកាត្រូវហើយលោកលីនអ្នកមិនចាំបាច់មានទេក្តីបារម្ភឥឡូវនេះធ្វើឲ្យវាខ្លាចជាទីផ្សាររបស់អ្នកលក់ច្បាប់បានល្អជាងទីក្រុងមុនតម្លៃខ្ពស់ជាង50ទោះបីជាវាមានចំនួន100ក៏ដោយយើងនៅតែអាចទទួលយកបានតែមួយនៅភាពដាច់មុខរបស់យើងគត់គង់យើងនៅកាយយន្តអ្នកដែលចង់បង់ប្រាក់រហូតដល់100ចៅហ្វាយងាយនិងអ្នកចាស់ទុំជាទីគោរពខ្ញុំឈ្មោះលីនសិនខ្ញុំមិននៅទីនេះដើម្បីរកប្រាក់ចំណេញពីវិបត្តិជាតិទេមនុស្សគ្រប់គ្នានឹងជួបប្រទះនឹងព្យុះទីហ្វុងថ្ងៃនេះអស់ស្តុកហើយប្រហែលជាស្អែកគ្រាន់តែខ្ញុំមិនអាចទៅសមុទ្របានទេដូច្នេះយើងរកប្រាក់អ្វីដែលខ្ញុំកំពុងស្វែងរកគឺស្ថិរភាពសម្រង់របស់ខ្ញុំត្រូវបានចាត់ថ្នាក់តាមគុណភាពដែលជាថ្នាក់ខ្ពស់បំផុតនៃថ្នាក់ទី3តម្លៃទំនិញគឺខ្ពស់ជាងអ្វីដែលចៅហៅធ្លាប់បានផ្ដល់ឲ្យពីមុនមានអ្វីខុសជាមួយការធ្លាក់ចុះដប់របស់អ្នកការសួរដេញដោលនិងការពិតខ្ញុំមានតែមួយប៉ុណ្ណោះខ្ញុំត្រូវបំពេញលក្ខខណ្ឌសម្រាប់អ្នកដែលមានវត្តមានម្នាក់បានចុះកិច្ចសន្យាផ្ដាច់មុខរយៈពេល1ឆ្នាំខ្ញុំធានានូវកិច្ចព្រមព្រៀងផ្គត់ផ្គង់ផ្ទះដោយមិនគិតពីទីក្រុងរបៀបដែលទីផ្សារផ្លាស់ប្ដូរតម្លៃរបស់ខ្ញុំប្រព័ន្ធនេះនឹងមិនផ្លាស់ប្ដូរទេខ្ញុំនឹងផ្ដល់ជូននូវគុណភាពខ្ពស់និងមានស្ថិរភាពដែលអ្នកទាំងអស់គ្នាត្រូវធានាគឺការផ្គត់ផ្គង់បរិមាណបញ្ជីទិញមានស្ថិរភាពនិងខ្ញុំរកប្រាក់បានពីប្រាក់កម្ចីដែលខ្ញុំទទួលបានរូបសមនឹងទទួលបានប្រាក់ដែលរកបានតាមរយៈការក៏អាចមានស្ថិរភាពនិងប្រាក់ចំណេញលែងត្រូវការសម្រាប់ទំនិញទៀតហើយពេញដោយការភ័យខ្លាចនិងការព្រួយបារម្ភផ្លូវឆ្ពោះទៅរកកិច្ចសហប្រតិបត្តិការរយៈពេលវែងតើលោកចៅហ្វាយលីនគិតយ៉ាងណាមែនទេអ្នកកំពុងបង្រៀនយើងទាំងអស់គ្នាពីរបៀបធ្វើជំនួញតើមនុស្សធ្វើអាជីវកម្មយ៉ាងដូចម្តេចខ្ញុំតំណាងឲ្យពួកគេសន្តាគារយុនលីនយល់ព្រមតាមលក្ខខណ្ឌទាំងអស់របស់អ្នកយើងក៏រីករាយនឹងកិច្ចសហប្រតិបត្តិការផងដែរយល់ព្រមរាប់វាថាជាខេយ៉ៃដ៏ធំម្នាក់របស់យើងបងប្រុសនេះជាស្នាដៃថ្មីបំផុតពី Deep Blue Craftsman ចលនារបស់ពួកគេនិងចលនារបស់ Gentinghead នៅពេលដែលសន្តាគារទាំង5បានចុះហត្ថលេខារួចការផ្គត់ផ្គង់ផ្ដាច់មុខសម្រាប់1ឆ្នាំសកម្មភាពកិច្ចព្រមព្រៀងទំនិញគឺរហ័សគាត់មិនបានឆ្លៀតឱកាសដើម្បីលើកខួរក្បាលរបស់គាត់ទេតម្លៃពិតជាទាបជាងអ្វីដែលយើងបានប្រើពីមុនតម្លៃទាបត្រូវបានចាក់សោទីផ្សារឥឡូវនេះស្ថិតនៅក្នុងទីក្រុងភាគខាងត្បូងឧស្សាហកម្មម្ហូបអាហារលំដាប់ខ្ពស់គាត់បានចាត់ទុកដូចជាព្រះនៃទ្រព្យសម្បត្តិវាមានកេរ្តិ៍ឈ្មោះល្អនៅក្នុងឧស្សាហកម្មនេះកេរ្តិ៍ឈ្មោះស្ថិតនៅភាគខាងត្បូងនៃសមុទ្រសូមដាក់ឈ្មោះខ្ញុំចូល fencing នៅលើនោះមានតែកេរ្តិ៍ឈ្មោះប៉ុណ្ណោះចុះទៅក្រោមហើយប្រាប់អ្នករាល់គ្នានៅលើផែអ្នកផ្គត់ផ្គង់ទំនិញនិងប្រធានប័លទាំងអស់ដោយមិនគិតពីតើអ្នកណាហ៊ានជួលទូករបស់ពួកគេទៅឲ្យលេនឆេនវាមានន័យថាកាត់ផ្ដាច់អនាគតរបស់ខ្លួនឯងនៅភាគខាងត្បូងអាជីវកម្មទាំងអស់នៅក្នុងទីក្រុងជាកម្មសិទ្ធិរបស់អូលយ៉ាវប្រាប់អន្តរការីការងារទាំងនោះដែរប្រសិនបើអ្នកបរិភោគខ្លាឃិនហ៊ានឡើងទូករបស់លីនសិនជាមួយសមាជិកគ្រួសាររបស់គាត់ទាំងអស់កុំគិតពីការរកវានៅភាគខាងត្បូងនៃទីក្រុងអីសម្រាប់ការងារណាមួយបងប្រុសតានេះតើវាដូចជាខ្ញុំកំពុងបង្រៀនយុវជននោះមែនទេគោលការណ៍ដូចគ្នានេះអនុវត្តចំពោះមនុស្សនៅក្នុងសមុទ្រជំនាញបច្ចេកទេសគឺជាសមត្ថភាពមួយប៉ុន្តែមនុស្សគឺជាគន្លឹះសេចក្តីស្រឡាញ់និងច្បាប់គឺជាអ្វីដែលពិតជាសំខាន់អ្នកត្រូវតែបង់ថ្លៃសម្រាប់ការបំពានច្បាប់ខ្ញុំនឹងធ្វើឲ្យគាត់បង់ថ្លៃ Deep Blue Craftsman ខ្លាយជាកន្លែងឈប់ខ្ញុំចង់សរសេររឿងកំប្លែងនៅលើក្រដាសរបស់គាត់ទាំងនោះជួយចុច follow និង subscribe ចុចសញ្ញាកណ្ដឹងដើម្បីមើលវីដេអូបន្ទាប់សូមអរគុណ